OK សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងចេញមក maintenance ទូបងប្អូនmaintenance ទូនៅក្នុងរាជធានីភ្នំពេញយ៉ាងណាបងប្អូនសម្រាប់បងប្អូនដែលទូដែលគាត់ទុករាប់ឆ្នាំដែលលាងមិនដែលអីពេលខ្លះទៅជាវាអត់ដល់ស្ថានភាពបងប្អូនអញ្ចឹងបងប្អូនអាចទាក់ទងមកខាងពួកយើងដើម្បីធ្វើការលាងសម្អាតក៏ដូចជា maintenance ឬក៏ជួសជុលអីផ្សេងៗបងប្អូន មិនថាតែទូបងប្អូនសំបីតែចក្រានសំបីតែអីក៏ពួកយើងធ្វើដែរណាបងប្អូនមើលចុះនេះគាត់យូរយូរគាត់លាងម្ដងឃើញតែកំអីច្រើនណាបងប្អូនអើយអញ្ចឹងធម្មតាយើងត្រូវការលាងសម្អាតឲ្យញឹកតិចព្រោះវាអាចនឹងអត់ត្រជាក់ដល់ឬក៏បងប្អូនកន្លែងទីតាំងដែលមានសបោខ្លាញ់សបោអីបងប្អូនត្រូវអាសាលាងវាបងប្អូនពីចន្លោះ2ខែ3ខែបើថាខ្លាញ់នៅក្តីហុយខ្លាំងយើងមួយខែម្ដងអញ្ចឹងណាបងប្អូនព្រោះធម្មតារបស់តែយើងប្រើអត់ថែវាឆាប់ខូចឆាប់អីហ្នឹងហើយបងប្អូនទោះបីជា spare part ឬក៏អីក៏ដោយក៏ពួកយើងទៅឆែកយើងអាចដូរបានអញ្ចឹងណាបងប្អូនទាំងអស់គ្នាហ្នឹងហើយវីដេអូមានប៉ុណ្្នឹងបងប្អូនអរគុណច្រើន។